នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីពិតជាមិនធម្មតាតតិភិបបុគ្គលនិងតារាល្បីៗជាច្រើនរូបចូលរួមពិធីបើកសម្ពោធក្រុមហ៊ុនរបស់កែវវាសនានិងភរិយាយប់មិញគឺពិតជាស្រស់ស្អាតពិតជាមិនធម្មតានោះទេកាលពីថ្ងៃទី15កែវវាសនានិងភរិយាបានបើកសម្ពោធក្រុមហ៊ុនរបស់ខ្លួនយ៉ាងអធិកអធមដោយមានការចូលរួមពីសំណាក់មិត្តភក្តិក្នុងសិល្បៈជាច្រើនដោយម្នាក់ៗតែងខ្លួនយ៉ាងស្រស់ស្អាតមើលទៅពិតជាលេចធ្លោមិនចាញ់ម្ចាស់កម្មវិធីឡើយដោយតារាចម្រៀងលោកកែវវាសនានិងភរិយាបានរៀបចំពិធីសម្ពោធក្រុមហ៊ុននៅភោជនីយដ្ឋានទន្លេបាសាក់2ដោយមានការចូលរួមពីសំណាក់មិត្តភក្តិក្នុងសិល្បៈជាច្រើនចូលរួមក្នុងនាមជាម្ចាស់កម្មវិធីតារាចម្រៀងកែវវាសនានិងភរិយាបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតជាពិសេសកាន់តែលេចធ្លោជាមួយនឹងគ្រឿងអលង្ការពេជ្រដែលមានតម្លៃរាប់សិបម៉ឺនដុល្លារមិនត្រឹមតែភរិយាកែវវាសនាជាម្ចាស់កម្មវិធីលេចធ្លោនោះទេសូម្បីតែតារាដែលចូលរួមក្នុងកម្មវិធីនេះក៏ស្រស់ស្អាតមិនធម្មតាដែរដែលមានដូចជាស្រីស្អាតសុខពិសីតូតាថនលក្ខណានីរតនានិងភរិយាលោកប៉ែនចំរុងនាយជើមនិងគូស្នេហ៍និងវត្តមានតារាល្បីៗជាច្រើនទៀតក្នុងនោះក៏មានការសរសើរពីភាពជោគជ័យនិងហៃសូរបស់តារាចម្រៀងកែវវាសនាជាពិសេសក្រោយពីលោករៀបការមកលោកកែវវាសនាក៏មានផ្ទះវិឡាយ៉ាងធំស្កឹមស្កៃដែលមានតម្លៃមិនតិចជាង80ម៉ឺនដុល្លារនោះទេដែលក្រុងនឹងរៀបចំពិធីឡើងគេហដ្ឋាននៅប៉ុន្មានខែខាងមុខនេះសម្រាប់ការបើកសម្ពោធក្រុមហ៊ុនមួយនេះលោកក៏ចំណាយដើមទុនមិនធម្មតាដែរចា៎កម្មវិធីសម្ពោធក្រុមហ៊ុនរបស់លោកកែវវាសនាគឺមានការចូលរួមពីសំណាក់តារាល្បីៗជាច្រើនរូបនៅក្នុងប្រទេសកម្ពុជាដែលពួកគាត់បានតុបតែងខ្លួនគឺពិតជាស្រស់ស្អាតស្រស់សង្ហាតែម្ដងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា